ក៏បានមើលហ្នឹងហើយជាស្ដាប់ហោហេហើយយឿនអត់ទេ50,000អឺបាល់យឺតពេកអស់កែអឺអស់លុយបើហើយស្មើហ៎ទីជើងមកដល់ទីជើងមកដល់ឲ្យគាត់ណាទីជើងដល់ឡើយគឺចៃមកដល់ស្មើមកលុយឡើយមកមកហើយមិនបានហើយឯងបានចិត្តណាខ្ញុំជួយទីទីទីគុំភីឯងមកលើមកកានស្ថានទីមួយឯងអឺអឺចាប់បាត់អោកូអឺសុខសាស្អាតហ៎មកលុយលុយ